បាទគូគាត់តែឃើញគាត់ឈួលណាត់ណាត់ម៉ែបងប្អូននៅនេះ អង្គុយចូលជួហ្មងនិយាយ បាទថ្ងៃនេះថ្ងៃទី25មកខែកុម្ភៈ ណា គ្រូផល្លាមកចែកស្បៀងជូនដល់ពុកម៉ែបងប្អូនដែលគាត់ជា ចាំមើលលេង គេលើកដំបូងហើយចង់ស្គាល់ម៉ែម៉ែឪឪផងហើយដឹងថាបបាឲ្យហើយមិនតាម នៅនេះក៏មានក្មេងៗដែរ គ្រូសាន ច្រើន មួយសិនតែបងបានតែឯងអញ្ចឹងណាបាទហ្នឹងហើយខ្ញុំយល់ថាបេះដូងម៉ែម៉ែឪឪនឹងស្មោះត្រង់ជាមួយគ្នាហើយយើងចែកគ្នារស់ណាធ្លាប់មកឃើញតាមទូរស័ព្ទទេណាខ្ញុំមានកូនឥឡូវសូមបងប្រុសជួយ3 4នាក់ដែរទៅបងជួយរៀងកជួយអីណាបាទជួយ បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមកតាំងទីលំនៅថ្មីនៅទីនេះគឺពួកគាត់បានកមកគ្រួសារហ្នឹងបាន20គីឡូហើយសំចូលហើយ បាទ បាទអរគុណច្រើនបាទអរគុណច្រើនបាទចាចូល5ទៀតចូល បាទ5នាក់ OK ចូល5នាក់ទៀត អាវាដាក់ត្រង់នេះដាក់ត្រង់នេះ បាទតោះគេចោះគេចោះថងតោះចូលមក